អភិនិហាដែលព្រះអង្គទ្រង់បានបំពេញមកផងហើយបានបច្ចុប្បន្នហ្នឹងរៀនអាចារ្យទីសាប៉ាម៉ោកហ្នឹងផងអញ្ចឹងគឺព្រះអង្គទ្រង់ជ្រាបអំពីរឿងសមុដ្ឋានរបស់រោគហ្នឹងហើយព្រះអង្គជ្រាបពីឱសថអត់មានដាក់ថ្នាំមើមឈើឬឈើអីសំដែងពធัวសុទ្ធទៅតែម៉ងអញ្ចឹងទៅឲ្យព្រះរាជាជីហ្នឹងឯងអើឬក៏ថាព្រះអង្គទ្រង់មកសំដែងនៅសិល្បៈវិជ្ជាអីអីចឹងទៅធ្វើឲ្យប្របីតាសពហប្រតិបកុលរាជសម្បត្តិអានឹងក្រានៅលើកឲ្យឃើញថាវាមានការសិក្សារៀនសូត្របានចេះដឹងមកហ្នឹងនៅចំណេះវិជ្ជាហ្នឹងហ្នឹងឯងដើម្បីមកបញ្ជាក់អំពីរឿងដែលថាដែលយើងមានការចេះដឹងជ្រាបគុណពុទ្ធជ្រាបគុណពធัวជ្រាបគុណប្រសង់អាចិត្តជ្រះថ្លាយើងកើតឡើងថាពុទ្ធត្រាស់ដឹងមែនពធัวដឹកនាំសัตว์ឲ្យរួចផុតចាកទុកមែនប្រសង់ប្រតិបត្តិដើម្បីរួចផុតចាកទុកមែនការដែលយើងមានសេចក្តីជ្រះថ្លាហ្នឹងគឺធ្លាប់សន្សំមកណាមិនមែនចេះតែនរណាមកមានអញ្ចឹងទេហ្នឹងចង់បញ្ជាក់អញ្ចឹងណាយើងក្នុងជាតិហ្នឹងយើងថាមិនបានទៅធ្វើអីឲ្យហឹកខែអីណែនេះគឺថាឮសូរឪពុកម្ដាយណែនាំអីចឹងទៅមាននៅក្នុងស្រុកភូមិមានវត្តអារាមមានប្រសង់ទៅយើងក៏ជ្រះថ្លាទៅយើងគិតឃើញថាដូចជាមិនបានដូចថាលំបាកអីមកដើម្បីមកជ្រាបដឹងអីចឹងចឹងប៉ុន្តែមិនក៏មនុស្សទូទៅមិនចឹងទៅលើផែនដីហ្នឹងណាមួយមិនទាំងកើតមកចំទីកន្លែងដែលមានពុទ្ធសាសនាហ្នឹងផងហើយបានមកចំហើយអត់ជ្រះថ្លាអត់ចូលចិត្តមានទាំងទេសឌីលពុទ្ធប្រធោប្រសង់ហ្នឹងដោយអន្លើទៀតផងវាមិនងាយអីណាទៀតវាតល់តែមានចិត្តសន្តានហ្នឹងសមមកដូច្នេះយើងសន្សំមកនោះវារាប់ជាតិជាអណៃមកហើយផប់លៀបតំណាងនោះវាបានត្រៃសរណគមនេះទៀតហើយក្នុងសាលេកសោតសំដែងត្រៃសរណគមនឹងជាបាតនៃលោកុត្តរធម៌ទៀតណាត្រៃសរណគមនឹងកាត់វដ្តសង្សារមិនមែនប្រកាសជាថា7ជាតិទៀតសម្រាប់ព្រះអរហន្តដោយព្រះសោតតាបានទេប៉ុន្តែក្នុងការដែលមានត្រៃសរណគមនោះគឺបានដូចថាកាត់វដ្តសង្សារហើយពីព្រោះនឹងបានជាឧបនិស្ស័យឲ្យសម្រាប់លោកុត្តរធម៌ដោយឧបនិស្ស័យនឹងពេលណាជាពិតប្រកបមិនខានឡើយមិនអាចថាវដ្តសង្សារនឹងវដ្តសង្សារនឹងនិយាយពីម្អងម្នាក់ហ្នឹងហ្នឹងឯងចេះតែប្រព្រឹត្តទៅវាដូចថាអត់មានឧបនិស្ស័យនឹងបរតនៈត្រៃសអានឹងវាអត់មានអីកាត់វត្តសង្សារនឹងទៅបានពូខ្វះឧបនិស្ស័យពីពូអីព្រោះរឿងកាត់វត្តសង្សារតលសោតាបត្តមៈណាហ្នឹងឯងកម្មភពដែលនាំឲ្យមានអបាយភូមិហ្នឹងគឺអត់មានការកើតឡើងហ្នឹងនិរោធសច្ចហើយសុគតិភូមិចាប់ពីជាតិទី8ទៅអត់មានការកើតឡើងទេដោយគុណរបស់សោតាបត្តមៈហ្នឹងការមិនកើតឡើងហ្នឹងគឺនិរោធសច្ចហ្នឹងគឺកាត់វដ្តសង្សារអញ្ចឹងដោយសោតាបត្តមៈប៉ុន្តែនេះឧបនិស្ស័យនៃសោតាបត្តមៈនេះគឺត្រៃសរណគមពុទ្ធังសរណង្គឆាមិធម្មังសរណង្គឆាមិសង្ឃังសរណង្គឆាមិហើយមិនមែនចេះតែចាប់ទាញមកបានទេណាមិនមែនចេះតែមក
សរណង្គឆាមិអញ្ចឹងថាតែមាត់ប៉ុន្តែចិត្តអត់មានក៏អត់បានជាអីនេះគឺទូចេតសិកត្រៃសរណគមណាចេតសិកសទ្ធានិងបញ្ញាទៅណាអង្គធัวចេតសិកដែលមានក្នុងគុណពុទ្ធគុណពធัวគុណប្រសងនឹងខ្ញុំណារំលឹកជាប្រធមមកនឹងដើម្បីឲ្យពុទ្ធបរិស័ទយើងនឹងឯងមានកម្លាំងចិត្តតាមសេចក្តីពិតមិនចេះតែសរសើរខុសរឿងឲ្យមានកម្លាំងចិត្តទេការពិតគួរតែយើងមានកម្លាំងចិត្តក្នុងការរស់នៅយ៉ាងរីករាយអត់មានរឿងយើងបានត្រៃរណគមហើយយើងអត់ដឹងយើងអត់ដឹងថាមានតម្លៃអីប៉ុណ្ណាគឺត្រៃសរណគមហ្នឹងគឺសទ្ធានិងបញ្ញាទេអាហ្នឹងបានពុទ្ធពធព្រះសង្ឃអាហ្នឹងត្រៃសរណៈហ្នឹងហើយវានៅគុំមួយនេះណាគមនៈនេះហ្នឹងឯងការដែលបានដល់ពុទ្ធដល់ពធដល់ព្រះសង្ឃនេះអាហ្នឹងទួសទ្ធានិងបញ្ញាមមតំទៅថែមជីវិតបរិច្ចាគមួយទៀតអាហ្នឹងវានៅក្នុងរៀងព្រះអង្គរៀងខ្លួនណាមានតម្លៃណាប៉ុន្តែយើងវាអត់ដឹងដល់អត់ដឹងអញ្ចឹងទៅវាទៅជារឿងសោកសៅអីចង់បានអ្វីដតីតពីតពះអីដែលវាមិនអាចមានតម្លៃអីយកមកប្រៀបអីនឹងត្រៃសរណគមបានទេប៉ុន្តែយើងវាដូចថាយើងនៅក្មេងអញ្ចឹងណាហ្នឹងឯងមាសវានៅតែមាសមានតម្លៃអញ្ចឹងតែយើងនៅក្មេងវាអត់ដឹងយកមាសមកដុំឲ្យទៅយកទៅខំរឹងស្រែកយំក៏វិញចោលវាអត់ដឹងថាមាសណាបើមាសនៅតែមាសអញ្ចឹងណាហ្នឹងឯងឲ្យមានតម្លៃជាមាសអញ្ចឹងត្រង់តែក្មេងវាអត់ដឹងនៅប៉ុណ្ណឹងយ៉ាងណាមិញត្រៃរណគមយើងនេះគឺថាជាការសំបុនក្នុងចិត្តសន្តានមកសម្បើមត្រៃរណគមហ្នឹងអត់មានមកសម្បត្តិទេវតាប្រអិនប្រព្រំណាមកស្មើទេណាសម្បត្តិត្រៃរណគមនេះណាបើយើងនៅក្មេងបានដូចថារបស់មានតម្លៃនៅតែថ្លៃបើយើងអត់ដឹងតែអញ្ចឹងទៅយំរួនំយំរោអីចឹងទៅវិញទៅនឹងឯងដុំមាសក៏វិញចោលមកពីវាអត់ដឹងថាមានតម្លៃនឹងឯងតលតែធំឡើងចឹងយើងស្ដាប់ពធហ្នឹងសន្សំអប់រំនៅការចេះដឹងហ្នឹងឲ្យដឹងត្រៃសរណគមដែលយើងមានស្រាប់ហើយហ្នឹងណាឲ្យដឹងថាជារបស់មានតម្លៃទៅដើម្បីយើងចេះថែរក្សាទុកដាក់ឬដូចយើងដឹងពីមាសមានតម្លៃចឹងណាហ្នឹងឯងអូដាក់ទូចាក់សោអីស៊ូពូលហ្នឹងឯងមិនជាខ្ជាយអីដាក់ចោលក្រៅផ្ទះអីណាណីអីទៅទេអាហ្នឹងដែលយើងដឹងមិនអញ្ចឹងកាលណាបើយើងដឹងត្រៃរណគមនោះមានតម្លៃដល់ក្រៃលែងទៅមើលយើងរក្សាបានល្អណាស់ហើយរីករាយបិតិបាមកជានៅពេលនឹកឃើញត្រៃរណគមហ្នឹងបើដូចជាយើងមានមាសរាប់គីឡូទុកដាក់ណាទុកដាក់ទីណាទីទៅយើងដឹងហើយណាហ្នឹងឯងហើយហើយស្រាប់តែថានៅផ្ទះយើងនឹងមាន
មានកំប៉ុងមានរបកថង់អីអីចោលទៅគេមកយោអីចឹងទៅយើងមានស្ដាយមានស្ដាយរបស់ទាំងអស់ហ្នឹងស្ដាយទៅអីទោះជារបស់ទាំងអស់ហ្នឹងដឹក10ឡានទៅមិនបានស្មើនឹងមាសយើងម្ដុំអូមាសរាប់គីឡូមាសហ្នឹងឯងបាត់អីស្អីតិចតួចខាងក្រៅអារបស់ហ្នឹងវាមិនមែនថាអត់តម្លៃសោះទេនិយាយដោយថាវាមានតម្លៃដែរប៉ុន្តែសម្រាប់អ្នកក្រនៅមុខផ្ទះហ្នឹងដើរជជុះដើរប្រមូលអស់ហើយអាដែលយើងយកទៅដាក់ធុងសម្រាមហើយហ្នឹងណាដើម្បីឲ្យរថយន្តមកដឹកហ្នឹងណាហ្នឹងឯងមានអ្នកដើរប្រមូលរួមមើលថង់រួមមើលដបរួមមើលអីហ្នឹងយកទៅហើយអាយើងចោលហ្នឹងអានេះត្រង់តែលើកឧទាហរណ៍ចង់បញ្ជាក់ថាកាលណាបើយើងដឹងតម្លៃត្រៃសរណគមទៅដែលយើងមានហើយហ្នឹងណាដូច្នេះអាអីផ្សេងផ្សេងទៀតហ្នឹងដែលវាត្រូវបាត់បង់ទៅហ្នឹងយើងអត់សោកសៅទេហើយអាដែលយើងបាត់បង់ទៅហ្នឹងមិននិយាយត្រឹមពីណែកំប៉ុងដបអីអីអាហ្នឹងគ្រាន់តែប្រៀបទេណាប៉ុន្តែនិយាយពីរឿងអាការដែលយើងបាត់បង់ដូចជាថាទោះលៀបក៏ដោយទោះយោះក៏ដោយទោះជាបុគ្គលដែលជាទីអាហ្នឹងដែលមានការបាត់បង់អីទៅហ្នឹងយើងមិនសោកសៅទេកាលណាបើយើងបានមកនឹកឃើញដល់ត្រៃណគមដែលយើងមាននេះណាអញ្ចឹងបានថាអ្វីដែលយើងត្រូវចោលយើងចោលទេអ្វីដែលយើងត្រូវដឹងថាមានតម្លៃហ្នឹងគឺត្រូវរក្សាឲ្យបានល្អណាអ្វីដែលត្រូវទំនេរគឺមិនត្រូវរវល់ណាទៅណាហ្នឹងឯងអ្វីដែលត្រូវទំនេរគឺមិនត្រូវរវល់ត្រូវតែទំនេរអាហ្នឹងដែលយើងយល់ពីអ្វីដែលមានប្រយោជន៍អ្វីដែលជាទីពឹងសម្រាប់ជីវិតរបស់យើងទៅអញ្ចឹងគឺយើងមិនចេះតែប្រម៉ែប្រមូលអ្វីដែលប្រៀបបីដូចជាសបកកំប៉ុងថង់អីអីអញ្ចឹងទៅនោះទេអាសបកថង់ហ្នឹងអាហ្នឹងយើងស្ដាប់បានហើយយើងក៏ចេះចោលដែរប៉ុន្តែនេះអ្វីដែលយើងសោកស្ដាយជាប្រក្រតីនេះហ្នឹងហើយបាត់បង់ទ្រព្យសម្បត្តិទៅដូចព្រៀមហ្នឹងយំទៅអីទៅណាបាត់ណែស្រូវស្រែអីទឹកចំនួនអីអីហ្នឹងមើលបានសោតតាបត្តផលព្រះអង្គយាងទៅបញ្យលពីសច្ចធម៌ទៅថ្ងៃយើងកើតទុក្ខរឿងព្រាត់ប្រាសភិយាស្វាមីហើយក្មេងអីអីចាប់ដើមស្រឡាញ់គ្នាអីអីចឹងទៅហួងហែងចិត្តគ្នាអីអីហើយដល់ទៅឬសូរឿងកើតទុក្ខតែរឿយរឿយហ្នឹងពេញទឹកពេញដីហ្នឹងហ្នឹងឯងដោយសារវាមានការប្រែប្រួលអីអីទាំងអស់ហ្នឹងអាហ្នឹងមកពីអីមកពីយោអ្វីអ្វីដែលខ្លួនឯងស្រឡាញ់ហ្នឹងស្មើជីវិតទៅហើយហ្នឹងឯងអត់ពីអ្នកដតីហ្នឹងទៅមិនដឹងជាត្រូវរស់នៅយ៉ាងម៉េចសម្រាប់ខ្លួនទៅអីទៅក៏តែមានដែរតែពីតែពេះហ្នឹងអាហ្នឹងមកពីអីមកពីអត់ដឹងអ្វីដែលមានតម្លៃជួនកាលមានហើយអត់នោះវាអត់ច្រើនហើយនោះវាអត់ចេះជ្រះថ្លានឹងពុទ្ធទធប្រសងអីណាប៉ុន្តែអ្នកដែលចេះជ្រះថ្លាហើយប៉ុន្តែវាអត់ដឹងថាសម្បត្តិដែលជ្រះថ្លានឹងដែលខ្លួនឯងថាមានត្រៃណគមទេថាមានណាមានទាំងកម្មសិល5បានទៀតសមាទានអបោសុតទៀត
ប៉ុន្តែនៅក្មេងនៅក្មេងចង់និយាយថាការជ្រាបដឹងអំពីតម្លៃនៃគុណហ្នឹងវាអត់មានបើដូចកូនតូចអត់ដឹងតម្លៃមាសពេជ្រចឹងណាវាអត់ដឹងអត់ដឹងមែនចឹងណាមិនសូម្បីមានហើយហ្នឹងណាមិនមែនថាអត់ទេណាមានហើយតែអត់ដឹងណាអញ្ចឹងយើងខំឲ្យយល់ដឹងឡើងនៅអ្វីដែលយើងមាននេះហើយអានឹងឯងដែលយើងត្រូវរក្សាទុកឲ្យបានល្អនៅគុណតម្លៃដល់ក្រៃលែងត្រៃសរណគមនេះហើយត្រូវដឹងឡើងថាយើងនឹងជាកូនរបស់ព្រះពុទ្ធហ្នឹងឯងប្រសងថែរក្សាបត្រៃបីដកមកគឺដូចព្រះអង្គបោះខិតតបានដែររួបប្អូនណាប្រសងរួបប្អូនតាមរយៈបត្រៃបីដកហ្នឹងឯងដល់តែយើងបានបត្រៃបីដកមើលមកអូព្រះពុទ្ធជាបីដាយើងតើបីដាវិវត្តដាក់ទៀតបីដានាំឲ្យយើងរួចផុតពីវត្តដាក់ហ្នឹងឯងហ្នឹងគឺបានដូចថាប្រសងជារៀមច្បងហ្នឹងរួយើងឃើញហើយរួយើងជាប្អូនឃើញហើយឲ្យយើងមករួបបីដាគឺព្រះសម្មាសម្ពុទ្ធហើយប្រមេដារបស់យើងគឺព្រះធម៌គេណាប្រសងជារៀមច្បងឃើញទេអីយើងកូនព្រះសម្មាសម្ពុទ្ធគឺយើងនិយាយទៅតាមវងរបស់ព្រះអង្គព្រះបាទអោកកាករាជនឹងមកអញ្ចឹងទៅមានព្រះរាហុលជាបងអញ្ចឹងទៅអាហ្នឹងគឺជាបុត្រទៅតាមវងហ្នឹងហ្នឹងឯងតែនេះគឺបុត្រដែលប្រសូតចេញអំពីព្រះអស់របស់ព្រះអង្គគឺណាជាបុត្រដែលប្រសូតចេញពីព្រះអស់ព្រះអង្គសម្ដែងព្រះធម៌ហ្នឹងណាហើយក៏បានយើងជាកូនហ្នឹងគឺដោយសារអីដោយសារយើងគឺថាស្មោះត្រង់ទៅជាមួយនឹងព្រះពុទ្ធអង្គជាមួយនឹងព្រះធម៌ណាមានត្រៃសរណគមហ្នឹងគណាហ្នឹងឯងចឹងហ្នឹងដូច្នេះយើងត្រូវមករកបៃតាយើងហើយមកទទួលមរតកពីបៃតាគឺពោធិបក្កយធัวនេះមរតកនេះឯងដែលធ្វើឲ្យរួចផុតចាកភាពក្រីក្រលំបាកក្នុងវដ្តសង្សារព្រោះមរតកនេះទទួលបានទៅវាត្រូវអស់តណ្ហារឿងសត្វលោកយើងនឹងក្រលហេមលហាមដូចសារវាអត់ចេះគ្រប់គឺតណ្ហាក្នុងចិត្តនឹងចេះតើវាប្រកបដោយទិដ្ឋិប្រកម្មថាមានខ្លួនទៅលោះហើយមានខ្លួនយើងមានខ្លួនគេប្រៀបផ្ទឹមគ្នាទៅវាខ្វះខាតតែរហូតនឹងឯងទៅដល់តែបានពោធិបក្កយធัวរួចយើងដែលត្រូវការអីក្នុងលោកហ្នឹងអាតួយើងហ្នឹងវាអត់មានទេវាមានតែរូបកាយហើយនឹងវិថីចិត្តដឹងអារម្មណ៍វិថីចិត្តដឹងអារម្មណ៍ណាហើយរលត់ទៅមានត្រូវការអីពីក្នុងលោកហ្នឹងអាហ្នឹងវាត្រូវទៅជាអស់តណ្ហាអញ្ចឹងគឺអត់មានមកធ្វើជាស្មោមអីសុំសម្បត្តិក្នុងលោកនេះឬក៏សូមការងារធ្វើបំរើមេទៀតលុះនៅក្នុងអំណាចមេបំរើមេហ្នឹងគឺដើម្បីបានការរស់នៅដើម្បីបានការសែបសោយហ្នឹងគឺត្រូវសុំនៅបំរើមេក្នុងលោកហ្នឹងតែការដែលបានទទួលមរតកអំពីព្រះពុទ្ធព្រះអង្គវាត្រូវអស់តណ្ហាអត់មានត្រូវការប្រាថ្នាអីទេអត់មានតក់ស្លុតថាអូខ្លាចអត់បានរស់អូក្រែងលោកអត់បាននេះអត់បាននោះអូគេបានខ្លួនឯងអត់ទេរបស់ក្នុងលោកនេះគឺអត់មានតណ្ហាប្រព្រឹត្តទៅអញ្ចឹងហ្នឹងពោលដល់ប្រខីណាស្របហ្នឹងឯងព្រះអង្គអស់តណ្ហាឬក៏ថាព្រះសោតាបានក៏អស់តណ្ហាក្នុងឋានៈស្មើនឹងសកាយៈទិដ្ឋិហ្នឹង
តណ្ហាហ្នឹងអាត្រង់នោះជារបស់យើងណាវាមានអាក្តីសម្គាល់ថាខ្លួនយើងជាម្ចាស់ហ្នឹងក៏លះបង់បានដោយសោតាបត្តមៈហ្នឹងនឹងឯងដោយសារមរតករបស់ពុទ្ធជាបិតាយើងនឹងឯងចឹងនឹងគឺខ្ញុំមិនណារំលឹកទីគុណនៃត្រៃសរណៈព្រះសម្មាសម្ពុទ្ធពធัวប្រសងនឹងហើយសទ្ធានិងបញ្ញានៃពុទ្ធបរិស័ទយើងនឹងឯងគឺដែលឈ្មោះថាគុំនឹងកមនៈនឹងគឺថាគឺបានដល់គណណាជាការសម្រេចដល់នៅប្រពុទ្ធពធัวប្រសងនឹងដោយសទ្ធានិងបញ្ញាទេហ្នឹងឯងថ្វាយបង្គំគុណចាស់គោព្រះអង្គដែលបាននិមន្តជាបដិគ្គាកៈក្នុងពិធីបុណ្យបច្ច័យ4ហើយនឹងចម្រើននៅវជនជូនលោកឪពុកខឹមចនហើយនឹងអ្នកម្ដាយមាសថុលទាំងដោយអ្នកស្រីចនអេតណាហើយនឹងលោកហៃហុងព្រមទាំងបុតណាលោកចនវិទូហើយនឹងអ្នកស្រីជាមស្រីមុំរួមទាំងបុតហ្នឹងឯងបែសសេហ្នឹងសេស្រីមុំឯនេះហ្នឹងឯងស្រីមុំសេមោបតក2សអោហើយនឹងមោណែពីព្រោះយើងសេមុំអញ្ចឹងមកពីច្រឡំនឹងពាកក្រមុំណែអាក្រហ្នឹងវាទីអញបាទណាចឹងពីព្រោះវាពាកតែមួយវាមិនមែនក្រផ្សេងមុំផ្សេងទេវាមិនមែនក្រមុំទេណាពាក្យហ្នឹងវាតែមួយគាត់ណាវាតែមួយគឺតលតែនិយាយពីរម៉ាត់ហ្នឹងបានវាដឹងថាក្រមុំគាត់ណាយើងនិយាយថាក្រមួយវាដូចជាយើងក្រត្រាប់សម្បត្តិក្រអីទៅហើយមុំហ្នឹងវា4ជ្រុងអីចឹងទៅហ្នឹងឯងប៉ុន្តែនេះវាមិនមែនពាក្យក្រហ្នឹងវាមិនមែនពាក្យមុំហ្នឹងទេវាតលក្របូកនឹងមុំហ្នឹងមកបានវាចេញក្រមុំហ្នឹងមកហើយយើងដឹងថាក្រមុំហ្នឹងវាមិនអាចហ្នឹងគឺពាក្យហ្នឹងវាចឹងដូច្នេះដល់ទៅអញ្ចឹងក្រហ្នឹងវាត្រូវទាញវាត្រូវទាញមុំហ្នឹងម៉ូហ្នឹងវាទៅជាម៉ូទៅជាក្រមុំផ្សេងអញ្ចឹងម៉ូសអុំហ្នឹងតែដល់ទៅស្រីមុំស្រីហ្នឹងវាពាក្យមួយពាក្យស្រីហ្នឹងឯងអញ្ចឹងវាអត់ទាញទេវាអត់ទាញមុំហ្នឹងឲ្យទៅជាមុំបានទេហ្នឹងហើយវាពាក្យមួយដាច់តែឡែកពីគ្នាអញ្ចឹងណាហ្នឹងឯងអញ្ចឹងវាសរសេរអញ្ចឹងគេអានស្រីមុំអាហ្នឹងខ្ញុំណាស់គ្រាន់តែចាប់ផ្លឹកថាច្រើននៅហាងបាយស្រីមុំអីអញ្ចឹងតែហ្នឹងឯងសបោតែតាមពិតចង់ថាស្រីមុំហ្នឹងឯងហ្នឹងឯងហ្នឹងគ្រាន់តែចង់បញ្ចូលពាក្យខ្មែរអសរខ្មែរយើងសំខាន់ណាទាំងម៉ែយើងមានអសរសាសវប្បធម៌ជាតិបញ្ជាក់ថាវាមានពូជម្បោខ្មែរយើងឈាមជួជាខ្មែរនឹងពីណាពីណីមកអសរបុរាណខ្មែរនឹងវាមានពូជខ្មែរមកអញ្ចឹងដោយសារមានអសរខ្មែរនឹងមួយប្រទេសច្រើនណាក្នុងពិភពលោកណាអត់មានអសរសម្រាប់ប្រទេសខ្លួនឯងណាហ្នឹងឯងចុះបែកពីប្រទេសនេះប្រទេសនោះមកក៏និយាយបារាំងអីចឹងទៅទេខ្លះនិយាយអាល្លឺម៉ង់ទៅប្រទេសខ្លះក៏និយាយអង់គ្លេសអីចឹងទៅនៅប៉ុន្តែប្រទេសមួយដែលឡែកចឹងដែរអត់មានភាសាសម្រាប់ប្រទេសខ្លួនឯងដូចខ្មែរយើងទេតែម៉ែយើងហ្នឹងគឺមានអក្សរខ្មែរភាសាខ្មែរហើយល្អចេះទៀតដូចគុណចាស់លោករៀនបាលីអីចឹងឆាប់រៀនឆាប់ចេះហ្នឹងឯងមកពីក្នុងអក្សរខ្មែរហ្នឹងវា
យើងនិយាយខ្មែរហ្នឹងវាចូលបាលីឡើងចិត្តពាក្យកដាលបាទជា 40% ហ្នឹងគណាយើងកាយើងនិយាយជាខ្មែរខ្មែរហ្នឹងតែអត់ដឹងតែពាក្យហ្នឹងមកពីណាទេអង្គដែលប្រកែបាលីអីអីចឹងទៅរួចសម្ដេចព្រះសង្ឃរាជអីដែលលោកធ្វើវចនានុក្រមខ្មែរអីហ្នឹងគឺពាក្យខ្មែរហ្នឹងវាចេញពីបាលីមកពាក្យអីពាក្យអីពាក្យអីហ្នឹងហ្នឹងហើយគឺសបើមែនតើណារៀនហើយហេតុអីបានជាខ្មែរយើងនឹងទៅជាមានពាក្យបាលីនឹងនិយាយសបើម្លេះណាមើលដូចពាក្យមនុស្សអីហ្នឹងមនុស្សម្នាក់ឯនឹងឧស្សាណាណាពាក្យប្តីពាក្យប្រពន្ធពាក្យភរិយាពាក្យបរោះណាអីអីនោះសិតតែជាប់ពីបាលីមកណាពាក្យធម្មតាសំបីតែយើងនិយាយរុនក្តាមរុនខ្យងរុនរុនហ្នឹងក៏ចេញពីបាលីមកដែររុននោះយើងធូរហ្នឹងណាហ្នឹងឯងគឺច្រើនមែនទែនមកពីអីមកអំពីប្រវត្តិសាស្ត្រខ្មែរយើងនឹងតាំងពីស្ដេចស្រីសោយរាជព្រះនាងលាវយីណាអានឹងឯងនំកាលនំមានព្រាមទៀតព្រាមមកពីឥណ្ឌាហ្នឹងចៅសពើមករੋចំនួនជួញដូរនៅសវណ្ណភូមិយើងហ្នឹងព្រាមកោនដេញ្យហ្នឹងមកអញ្ចឹងទៅហើយក៏មានការតយុទ្ធអីគ្នាដែរប៉ុន្តែមិនឈ្នះសំពៅនឹងហើយក៏ព្រមទទួលយកអភិសេកទៅតែជាមួយនឹងព្រះនាងលាវយីហ្នឹងប្របាទហ៊ុនទៀនហ្នឹងណាហ្នឹងហើយអញ្ចឹងគឺបានគ្រប់គ្រងអង្គរបរិយយើងហ្នឹងអញ្ចឹងទៅហ្នឹងហើយអានឹងតំណាក់តំណងអញ្ចឹងម្ល៉េះហើយវាតំណាក់តំណងរោទូទានអីអីអញ្ចឹងទៅម្ល៉េះហើយវាឆ្លងអាភាសាគ្នាហ្នឹងឯងភាសាហ្នឹងបានវាសបោភាសាបាលីភាសាមគ្គធៈហ្នឹងបានច្រើនមកអញ្ចឹងទៅវាសំណាងត្រង់ដែលថាដល់តែយើងបានទទួលបត្រៃ3ដកហ្នឹងមកនេះប្រគុណចាស់រៀនបាលីទៅរៀនប្រកែហ្មងទៅរៀននៅភូមិអីកាលមុនឬលោកសាមណេរទេទាំងបច្ចុប្បន្នដូច5ដណ្ដប់អីចឹងទេរៀនឈ្នះឈ្នះប្រសង់ប្រទេសដីទីទៀតសម្បើមទាំងរៀននៅភូមិហ្នឹងឯងអញ្ចឹងដូចទេភូមិអីស្រឡាញ់ប្រសង់ខ្មែរយើងថាកូនចៅអ្នកប្រាជ្ញតាំងពីសម្ដេចផ្សងរាជជួនណាតមកនោះ3ព្រះអង្គហ្នឹងឯងតែអញ្ចឹងប្រសង់ចាស់សម្ដេចផ្សងអីអីភូមិអីអីហ្នឹងរាប់អានខ្មែរយើងចុះណាហ្នឹងឯងហើយឥឡូវខ្មែរយើងក៏សម្បើមធម្មយាត្រាប្រទេសភូមិរៀនសុបាយមែនសុបាយជ្រះថ្លាណាសុបាយឃើញបច្ចេកដីឬសមុទ្រចែកដីរៀនយើងជ្រាបពាក្យសមុទ្រចែកដីវាដូចយើងទៅណាសមុទ្រឈើបងណេះទៅណាមណ្ឌលគិរីអាហ្នឹងយើងហៅសមុទ្រឈើវិញណាអាហ្នឹងគឺឈើវាច្រើនណាអាហ្នឹងហើយដូចគ្នាហៅតែសមុទ្រចែកដីហ្នឹងដូចគ្នាហើយបតុមសាគរគាត់ណាមានណាមានសមុទ្រទេណាស្រាប់តែស្រះឈូកអាហ្នឹងហើយអាហ្នឹងពាក្យថាហៅតែសមុទ្រហ្នឹងចឹងនៅខាងភូមិមានបងនិតក៏ជើញទៅប្រហែលដងមានសមុទ្រចែកដីមានកន្លែងឡើងមើលទៅខ្លោតែបច្ចេកដីហើយបច្ចេកដីឧទ្ទិសចំពោះពុទ្ធសាសនាហ្នឹងឯង
ចឹងហើយមានបច្ច័យដីធំនៅបញ្ចោព្រះកេសាអីអីហ្នឹងសង្គុត្រៈចែកដីអីអីហ្នឹងចឹងហើយឲ្យចិត្តរីករាយបានបុណ្យកុសលច្រើនណាពុទ្ធបរិស័ទយើងទុកដាក់កិច្ចការងារអីនៅផ្ទះក្នុងខំប្រឹងធ្វើបូកសរុបបូកសរុបបូកសរុបឲ្យដើម្បីបានពេលដូចថាទៅភូមិអី10ថ្ងៃអីបានចឹងទៅលង្កាអី10ថ្ងៃអីក៏បានទៅដែនដីពុទ្ធភូមិ3អាទិត្យអីចឹងទៅចឹងដើម្បីឲ្យបានពិសដាច្រើនកន្លែងអីអីចឹងណាមានទីក្តីសុខហ្នឹងឯងហ្នឹងគឺក្នុងការរៀបរាប់ហោហែទៅចឹងទៅតាកតងនឹងពាក្យថាស្រីមុំហ្នឹងអញ្ចឹងគឺស្រីអត់ទាញទេអត់ទាញមុំហ្នឹងឲ្យទៅជាមុំទេអញ្ចឹងស្រីពាក្យមួយមុំពាក្យមួយណាមុំយើងណាជ្រុងណាជ្រុងមុំហ្នឹងហ្នឹងឯងអញ្ចឹងគ្រាន់តែរំលឹកពីអសរខ្មែរយើងអញ្ចឹងទៅគូឲ្យយើងជ្រះថ្លាត្រង់ដែលថាយើងចូលរៀនអីផ្លូវលោកអីហ្នឹងមិនបានច្រើនអីទៅប៉ុណ្ណាឲ្យតែបានរៀនមើលអក្សរខ្មែរបានហើយគុណចាស់ចូលកម្មភ្នួសអស់ចាយប៉ុណ្ណឹងគឺថាមើលបត្រៃបីដកបានគុណមេដាបីដាគុណគ្រូវិជាយាចាក្រៃលែងណាវារៀនច្រើនវាមិនប្រកាសជាថាសិតតែប្រយោជន៍ទាំងអស់ទេក្នុងលោកហ្នឹងហ្នឹងឯងរៀនទៅរៀនទៅទៅជាឧបករណ៍របស់លោភៈក៏បានដែរនឹងឯងមិនមែនសត្វតែឧបករណ៍បំរើពធួរអីទៅនោះទេនឹងឯងដូចបាទធម្មាសោកដំបងអញ្ចឹងមើលរាជសម្បត្តិព្រះអង្គនឹងទ្រព្យសម្បត្តិបំរើកិលេសដល់អញ្ចឹងទៅធ្វើឲ្យព្រះអង្គលោភលន់សម្លាប់បងប្អូនហើយវាយដណ្ដើមតាំងពីបាតលីបុតដល់កលឹងគៈស្លាប់មនុស្សសបើមែនណាដើម្បីយកប្រទេសតៃហ្នឹងអាហ្នឹងគឺក្រានលើកឲ្យឃើញថាមិនមែនសត្វតែជាប្រយោជន៍ទេរឿងអំណាចនិងទ្រព្យសម្បត្តិនេះតែក្រោយមកព្រះអង្គបានស្ដាប់នៅក្នុងអបមត្តវៈពគាថាធម្មបទនិក្រូតសាមណេរសំដែងថ្វាយទៅជ្រះថ្លារាប់អានពុទ្ធសាសនាព្រះអង្គប្រើរាជសម្បត្តិនិងអំណាចរបស់ព្រះអង្គទ្រព្យសម្បត្តិនឹងបំរើពុទ្ធសាសនាវិញទៅអញ្ចឹងបានគុណចាស់គឺមិនចាំបាច់ថាត្រូវតែសិក្សាចំណេះផ្លូវលោកអីនឹងឲ្យបានដល់ណាដល់ណីទេបានថាចូលកាន់ភ្នួសបច្ចុប្បន្ន10ឆ្នាំ5ទៅ10អីអីបួសសិក្សារៀនសូត្រយកការចេះដឹងក្នុងបត្រៃបីដករៀនបាលីសំស្ក្រឹតអីអីអញ្ចឹងទៅគឺថាគុណចាស់សបាយប្រតិទៅច្រើនណាស់ត្រង់ដែលថាអ្វីដែលត្រូវទំនេរគឺមិនចាំបាច់រវល់ទេអ្វីដែលត្រូវទំនេរគឺទំនេររឿងការងារក្នុងលោកហ្នឹងអាចទំនេរបានព្រោះរឿងរវល់មកអំពីត្រូវចិញ្ចឹមបុត្រភរិយាអីអីចឹងទៅបានជាវាត្រូវរវល់ហ្នឹងហ្នឹងឯងហើយដល់ទៅគុណចាស់គង់នៅក្នុងពភ្នោះវាមានរឿងអីត្រូវរវល់នឹងរឿងការងារគ្រប់គ្រងផ្ទះហ្នឹងសិល្បៈវិទ្យាផ្សេងផ្សេងអីមានចាំបាច់ទៅចេះអីរ៉ាសម័យដើមបង្ហាត់តម្រៃបង្ហាត់សេះអីអីបាញ់ធ្នូអីឬក៏សិល្បៈវិទ្យាផ្សេងផ្សេងដើម្បីចិញ្ចឹមជីវិតអីចឹងណាមកសប្ងៃក៏តាមនឹងទៅរៀនអីរៀនអីរៀនអីសួរថាទៅរៀនអីហ្នឹងដូចចាស់ដែរហើយខ្ញុំទៅរៀនខាងការគ្រប់គ្រងហ្នឹងហើយមានចឹងហ្នឹងខ្ញុំណាស់ឆ្លាប់សាកសួរ
នឹងឯងគ្រប់គ្រងអីគ្រប់គ្រងអីក្នុងលោកនឹងចឹងទៅតែដល់ទៅយើងមកសិក្សាការគ្រប់គ្រងចិត្តអីណានឹងឯងតែយើងឃើញសេចក្តីសំខាន់ក្នុងជីវិតរបស់យើងនឹងគឺការគ្រប់គ្រងចិត្តរស់នៅមួយថ្ងៃនឹងគឺមិនកើតទុកផ្លូវចិត្តណាប្រព្រឹត្តទៅជាសុខដោយអារម្មណ៍នៃប្រកម្មដ្ឋានគុណចាស់គង់នៅមួយអង្គឯងក៏មានសេចក្តីសុខអញ្ចឹងអ្វីដែលត្រូវចោលក៏ចោលទៅអ្វីដែលត្រូវទំនេរមិនចាំបាច់រវល់គឺក្នុងលោកហ្នឹងយើងអាចសម្រេចបានណាចឹងហ្នឹងឯងជីវិតហ្នឹងនៅក្នុងការដែលយើងរៀបចំមកត្រឹមត្រូវទៅគឺថាត្រូវទំនេរច្រើនណាមិនថាទំនេរហ្នឹងបានដូចថាដូចយើងនិយាយធម្មតាទំនេរមិនរវល់ទៅធ្វើការងារអីចឹងទៅខាតប្រយោជន៍អីអីអាហ្នឹងរឿងដែលនៅជាកិរិយាវះនឹងឯងវាត្រូវរវល់ហើយក្នុងកិច្ចការងារមិនអាចទំនេរមិនអាចខ្ជិលអីបានទេត្រូវធ្វើយ៉ាងម៉េចឲ្យបានមាសប្រាក់លុយកាក់ប៉ុន្តែទាំងអស់ហ្នឹងយកមកទៅអីវាត្រូវគ្រប់គ្រងក្រុមគ្រួសារហើយបានសទ្ធាហ្នឹងជួយចែករំលែកមកទំនុកបម្រុងពុទ្ធសាសនាចឹងទៅសម្រាប់ពុទ្ធបរិស័ទយើងហ្នឹងបានកន្លែងហ្នឹងដែលយើងយកចិត្តទុកដាក់ត្រង់ដែលថានៅគ្រប់គ្រងផ្ទះមែនប៉ុន្តែបានទំនុកបម្រុងពុទ្ធសាសនាថែរក្សាព្រះធម៌ព្រះវិន័យហ្នឹងតាមរយៈព្រះសង្ឃយើងទំនុកបម្រុងបច្ច័យ4ដល់ព្រះសង្ឃព្រះសង្ឃថែរក្សាព្រះធម៌ព្រះវិន័យព្រះធម៌ព្រះវិន័យហ្នឹងជាព្រះសាស្តាណាព្រះសម្មាសម្ពុទ្ធចឹងគឺជាម្នែកនៃបុណ្យកុសលដែលពុទ្ធបរិស័ទបានបំពេញនឹងខំប្រឹងទៅព្រោះត្រូវខាតពេលច្រើនណាស់ក្នុងរឿងចិនជីវិតហ្នឹងចឹងប៉ុន្តែដល់ទៅព្រះសង្ឃមានឱកាសច្រើនសម្រាប់ព្រះអង្គឯងចឹងគរិយវាគឺជាឱកាសសម្រាប់បំរើលោភៈទោសៈមោហៈច្រើនណាស់ចឹងគណាដល់ទៅគុណចាស់ចាប់ផ្ដើមគ្រាន់តែតាំងប្រតិថាបួសតែប៉ុណ្ណឹងមានឱកាសដើម្បីខ្លួនឯងដើម្បីអង្គឯងហ្នឹងឱកាសដើម្បីអង្គឯងហ្នឹងឱកាសហ្មងឱកាសដើម្បីអង្គឯងហ្នឹងគឺដើម្បីទីពឹងខ្លួនអង្គឯងហ្នឹងទីពឹងសិលសមាធិបញ្ញាឆ្លងទៅកាន់ត្រៃនេះអស់តថៃអស់តណ្ហាគឺព្រះនិព្វានណាអាហ្នឹងឱកាសដើម្បីខ្លួនឯងគុណចាស់គង់នៅក្នុងពុភ្នោះហ្នឹងមានឱកាសសម្រាប់ព្រះអង្គឯងហ្នឹងច្រើនណាស់ណាប៉ុន្តែឲ្យយើងយល់ថាឱកាសដើម្បីព្រះអង្គឯងហ្នឹងគឺជាឱកាសដើម្បីរួចផុតចាកទុក្ខរឿងនៅក្នុងលោកហ្នឹងការងាររវល់មែនប៉ុន្តែមិនមែនដើម្បីខ្លួនឯងណាដើម្បីបំរើលោភៈជាដើមចឹងទៅហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីដែលខ្ញុំកណាបានរៀបរាប់មកគុណនៃបរតនត្រៃហ្នឹងប៉ុន្តែដើម្បីបញ្ចូលមកនៅក្នុងចំណុច2ចឹងតែអ្វីដែលត្រូវចោលគឺចោលទៅហ្នឹងឯងអញ្ចឹងជាមួយគ្នានឹងដែរចំណុចទី1នេះណាអ្វីដែលត្រូវចោលក៏ចោលទៅហ្នឹងអ្វីដែលត្រូវទុកហើយត្រូវដឹងថាមានតម្លៃដល់ក្រៃលែងហ្នឹងត្រៃសនគមសិលអីអីនេះដើម្បីកុំឲ្យយើងកវាយកវល់ទៅហួងហែងអ្វីដតីកើតទុកសោកអីព្រោះរបស់ទាំងអស់ហ្នឹងត្រូវចោលទៅហ្នឹងហើយចឹងអ្វីដែលមានតម្លៃហ្នឹងគឺនាំឲ្យយើងសប្បាយហើយនាំឲ្យយើងមានសេចក្តីសុខហើយអញ្ចឹងទៅមានតែយើងអរគុណទៅទៀតដូចជាថាអ្នកតន្ត្រីអីអីហ្នឹងដែលបោះបង់យើងចោលអីដោយប្រការណាណាអីហ្នឹងធ្វើមិនឲ្យយើងមានការជាប់ជំពាក់ហួងហែងច្រើនមានឱកាសដើម្បីថាយើងបើថាប្រគុណចាស់ចូលកាន់ភ្នោះបុស្សជាបព្វជិតចឹងទៅទៀតបានទៅទៀតគណៈឬក៏បាសិកាអីអីមានឱកាសដើម្បីបុស្សទៅជាដូនជីអីអីចឹងទៅឬក៏ថាមិនដូនជីក៏បានសមាទានសិលហើយមានឱកាសសិក្សាពធដូច្នេះទៅជាអរគុណអរគុណអ្នកទាំង
អស់ហ្នឹងដែលបានចូលមកជីវិតរបស់យើងហ្នឹងធ្វើឲ្យយើងបានស្គាល់បានយល់បានដឹងអំពីរឿងរ៉ាវនៃជីវិតហ្នឹងឯងដែលប្រព្រឹត្តទៅយ៉ាងម៉េចយ៉ាងម៉េចមិនមែននៅក្នុងអំណាចយើងត្រូវការប្រាថ្នាទៀមទាទេអ្វីអ្វីគឺថាមានបច្ច័យត្រឹមត្រូវបានកើតឡើងហ្នឹងធ្វើឲ្យយើងយល់ដឹងរឿងរ៉ាវនៃជីវិតហ្នឹងហើយធ្វើឲ្យយើងមិនចេះតែសង្ឃឹមទៅលើអ្វីអ្វីដោយសពគ្រប់ទេដូចជាអ្វីដែលយើងស្រឡាញ់អោបនឹងដើមទ្រូងដូចកូនអញ្ចឹងត្រូវបាត់បង់ជីវិតទៅពងឲ្យពេញវ័យហ្នឹងឯងទៅតែកំឡោះទៅតែកមុំពេញស្រឡាញ់ហ្នឹងហើយក៏ត្រូវគ្រោះថ្នាក់បាត់បង់ជីវិតអីទៅកូនណាមួយនោះកំពុងឲ្យពេញស្រឡាញ់មិនតាន់ចតុងអីទេប៉ណ្ណឹងអូម៉ែឪស្រឡាញ់ណាស់ពេញរូបពេញរាងអីសាប់តែថាក៏អីណាដួលលំសកត់លើងាប់ទៅលើអ៊ំប្រុសក៏មើលតំណឹងឯងហ្នឹងអញ្ចឹងទៅឃើញទៅកើតទុកសបើមកណាប៉ុន្តែដល់ទៅយើងកើតទុករួចអញ្ចឹងទៅយើងត្រូវពិចារណាថាអ្វីដែលយើងស្រឡាញ់ណាស់អោបនឹងដើមទ្រូងក៏គួងតែព្រាត់ប្រាស់ទៅតើឲ្យយើងពឹងស្អីទៀតនៅក្នុងលោកហ្នឹងហ៎អញ្ចឹងវាអស់សង្ឃឹមជាមួយនឹងអ្វីអ្វីហ្នឹងទៅមានតែមកសង្ឃឹមពុទ្ធប្រធោប្រសងហ្នឹងឯងត្រៃសរណគមសិលនេះដើម្បីបានរួចផុតអំពីឧបាទានខណ្ឌហ្នឹងដែលមិនចាំបាច់ត្រូវការអ្វីក្នុងលោកនេះទៀតទេរឿងត្រូវការហ្នឹងរវល់តម្រាំតែបានមកហ្នឹងហ៎ហើយដល់តែបានមកស្រាប់តែវិនិច្ឆ័យទៅធ្វើឲ្យយំយាយស្រែកទួញទៅអញ្ចឹងដូច្នេះគឺធ្វើយ៉ាងម៉េចដើម្បីបានទីពឹងតើតែមិនមានអត្តភាពដល់តែមិនមានអត្តភាពគឺមិនមានទិដ្ឋិនឹងតណ្ហានឹងទៅតែម្ដងអានឹងចំណុចមួយត្រង់ថាអ្វីដែលយើងត្រូវលះត្រូវចោលចោលទៅនឹងទី2អ្វីដែលយើងត្រូវទំនេរនឹងឯងគឺមិនចាំបាច់រវល់ឡើយត្រូវឲ្យបានជ្រាបថារឿងទំនេរនេះគឺទំនេរតាំងពីគុណចាស់ចូលកាន់ភ្នោះបុស្សជាបព្វជិតអញ្ចឹងទៅព្រះអង្គត្រូវទំនេរការងាររបស់កេរវេសសម្បើមណាស់ទំនេរល្អទំនេរឲ្យល្អទៀតទាំងកណ្ណាពីព្រោះរឿងការងារកេរវេសហ្នឹងវាច្រើនតែប្រព្រឹត្តទៅនៅក្នុងរឿងហៅថាកាមភោគីបុគ្គលអញ្ចឹងគឺការបរិភោគកាមឯងទាំងរវល់ណាស់ហ្នឹងដល់តែគង់នៅក្នុងបបនោះគឺទំនេរហើយទំនេរហ្នឹងល្អទំនេររឿងរបស់កេរវេសប៉ុន្តែណែមកសិលសមាធិបញ្ញាណែដែលមានការចម្រើនឡើងគឺថាចំនួនអាកន្លែងដែលมันមានរវល់ទៅដោយកាមគុណហ្នឹងវាត្រូវសិលសមាធិបញ្ញាចូលមកចំនួនរហូតដល់ទៅការអប់រំសមថៈវិបស្សនាកំណត់ដឹងរូបធម៌និងនាមធម៌ដែលធ្វើកិច្ចធ្វើនាទីគុណចាស់ទំនេរមែនទែនទំនេរអត់ចាំបាច់ធ្វើអីក្នុងលោកនេះទាំងអស់ព្រោះសោតវិញ្ញាណនេះធ្វើសវនកិច្ចចំនួនគុណចាស់នឹងឯងពិតមែនឥឡូវនឹងគុណចាស់កំពុងលឺមែនប៉ុន្តែដល់ទៅសតិប្រឋានបកគលសោតវិញ្ញាណនឹងឲ្យធ្វើសវនកិច្ចគុណចាស់អត់មានចាំបាច់លឺអីទេការមិនចាប់មិនប្រកាន់ថាយើងអ្នកលឺនឹងអានឹងទំនេរក្នុងអរិយវិន័យទេនឹងឯងហើយមិនមែនតែលឺតែឃើញដឹងក្លិនដឹងរសដឹងបតពៈដឹងធម្មារម្មណ៍កាលណាបើមានសតិប្រឋានគឺទំនេរកិច្ចនាទីក្នុងលោកនោះទាំងស្រុងទេនេះឯងដែលជាការរលត់ទិដ្ឋិក្នុងតណ្ហាគឺព្រះនិព្វានទំនេររហូតដល់ទៅជាឈ្មោះនៃព្រះនិព្វានទៀតផងទេទំនេរហ្នឹងទៀតជាឈ្មោះនៃព្រះនិព្វានត្រង់ដែលរលត់ទិដ្ឋិក្នុងតណ្ហាទេ